មានសួរបងប្អូនអត់មានបើស្គាល់មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទហើយចិត្តភាចូលឆ្នាំហ្នឹងបងប្អូនបាទនេះសូមបង្ហាញពីសមាជិកថ្មីបងប្អូនបាទហើយ1017បាទហើយពន្ធពេញបងប្អូនបាទតោសំណុំស្អាតបាទបងប្អូនអាចមើលបានបាទកញ្ចក់គឺយើងត្រូវយើងមានស្លាបបាទកង់ថ្មីយ៉ាងបែបហោមកស្អាតទឹកមានស្អាតតែបងប្អូនឯងមិនតាមបាទបងមកដល់សិនបានជ័យមកសម្ាំងគឺយើងបំពាក់មកជាមួយនឹងសម្ាំងស៊ីនបាទអត់គាត់តក់ស្នប់បាត់មកដល់អីជីនេះអីសញ្ញាបាទឈ្មោះគឺឈ្មោះលេងបាទបែកប្រម៉ោនតែជាបងប្អូនចិត្តម៉ូតូនេះបាទយ៉ាងកម្មនេះគឺប្រភេទបាទ HP4 បងប្អូនដែរ HP4 បាទសម្ាំងស៊ីនសម្ាំងក្រុងក្រួយថ្មីបាទស្អាតលេងស្អាតបាទម៉ូតូនេះពណ៌ប្រភេទបងប្អូននេះបាទពណ៌ប្រភេទបាទបាទខ្ញុំបាទអង្គនេះតែច្បាស់វាច្បាស់លេងរបស់ខ្មៅចឹងទៅបាទហើយបាទហូមបាទបាទច្បាស់លេងបាទ fixing មានបងបាទបាទ fixing ជាមួយឆ្កែលេងតែបងប្អូនឆ្កែលេងបាទអូតូម៉ាទិកបាទបងនេះមកឡងសិនបានចេញញ៉ាញ់បាទនៅក្នុងលេបបានមានម៉ូតូស្អាតជួបបងប្អូនបាទមើលបាទដៃជើងមើលអីបានបងប្អូនណាសុំអរគុណបងប្អូនបាទសុំអរគុណបាទបាទតោសំស្អាតមែនទេបាទហើយតម្លៃជូនបងប្អូនបាទគុំគុំបងបាទចូលឆ្នាំបាទអាចបើកតបានបាទនិយាយនៅស្អាតបងប្អូនបាទសំណុំបាទឯងញ៉ាំបាយទាំងគឺបាទ HP4 ណាបាទតែអង្គយ៉ាងហ្នឹងដៃលេងហើយម៉ូតូចាក់ស្ដាញ់គឺបាន10000ដុល្លារជាងបងប្អូនអត់ទេបាទ10000ជាង10000ញ៉ាំ1000ដុល្លារបងប្អូនចាំពីមកចាំពីខ្ញុំស្រីបាទ15,935ដុល្លារបងអរគុណអូខេឥឡូវខ្ញុំចាំមើលស្ដាប់ទៅកន្លែងយកលឺទេបាទសារនិយាយនៅសង្ឃសិនបាទហើយវាមានផ្លោវិញក្រុមទៀតខ្ញុំវាអត់សូវលឺទេបងប្អូនអរគុណបាទហើយនៅកន្លែងស្ដាប់ទៀតសំណុំបងប្អូនបាទស្លាកលេខបាទពុនពេញឆ្នាំតានីម៉ូតូខ្ចីជូនបាទហើយសម្រាប់បងប្អូនចាប់អារម្មណ៍អាចបាទអញ្ជើញមកមើលផ្ទាល់បានបាទអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូបាទបាយបាយ